រឿងរ៉ាវកាន់តែវិវរទៅវិវរទៅហើយប្រទេសជប៉ុនប្រកាសเตรียมទីឲ្យមានការដោះលែងអ្នកកសាយរបស់ខ្លួនជាបន្តបន្តពីកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាបានចាប់ខ្លួនគាត់នៅកំឡុងពេលគាត់បានចូលរួមក្នុងបាតកម្មរបស់ធំមួយសវាកុមប្រិមត្តវុលមកកាន់នេតិព័រមីន ជាតិនិងអន្តរជាតិថ្មីថ្មីពី channel YouTube ក៏ដូចជា Facebook page Admin Standard បើប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងនេះរដ្ឋាភិបាលជប៉ុននៅថ្ងៃច័ន្ទនេះបានបញ្ជាក់ថាកងកម្លាំងសន្តិសុខរបស់ប្រទេសមីយ៉ាន់ម៉ាបានចាប់ខ ọt ខ្លួនជនជាតិជប៉ុនម្នាក់ ដោយភ្នាក់ងារប្រទេសជប៉ុនកំពុងបើកការអំពាវនាវឲ្យមានការដោះលែងជាបន្ត។នាយករងខុទ្ទកាឡាយជប៉ុនលោកអង្គីហារ៉ានសៃជីបាននិយាយថាស្ថានទូតជប៉ុនកំពុងជំរុញឲ្យអាញាធិបតេយ្យមីយ៉ាន់ម៉ាដោះលែងគាត់ឲ្យហັບតាមដែលអាចធ្វើទៅបាន។ធ្លួននិងបន្តប្រមូលនៅផាស់តាងនិងព័រមីននិងសាសុំឲ្យមានការដោះលែងគាត់ឲ្យបានមុនការកំណត់។លោកគី Hara បានបន្ថែមទៀតថាបារោជជនជាតិជប៉ុនម្នាក់នោះមានអាយុ20ឆ្នាំហើយគាត់ត្រូវបានកេចាប់ខ្លួននៅពេលកម្ពុងចូលរួមក្នុងក្រុមប៉ាតកម្មនៅមីយ៉ាន់ម៉ាប្រភពជាច្រើនបាននិយាយបន្ថែមទៀតថាបារោជជនជាតិជប៉ុនម្នាក់នោះមានឈ្មោះថាអង្គូបូតាអន្ទូរូធ្វើវើការជាអ្នកកសែតហើយគាត់បានចូលប្រទេសមីយ៉ាន់ម៉ានៅពាក់កណ្ដាលខែកក្កដាដើម្បីថតយកភៀបយន្តឯកសារ សោមជំរាបជូនផងដែរថាកាលពីកំឡុងខែមេសាឆ្នាំ2021កងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាក៏បានខាត់ខ្លួនអ្នកកស ਾਇ តជប៉ុនម្នាក់ទៀតផងដែរអ្នកកស ਾਇ តម្នាក់នោះឈ្មោះថាអង្គីតាឭមីយូគីហើយគេបាទអត់ត្រូវបានចោទប្រកាន់ពីបទផ្សព្វផ្សាយបរិមានមិនពិតគាត់ត្រូវបានដោះលែងប្រហែលមួយខែក្រោយមកបន្ទាប់ពីរដ្ឋាភិបាលជប៉ុនទីមទាឲ្យមានការដោះលែងគាត់ជាកំ hbar អ៊ីចឹងបងប្អូនទាំងអស់គ្នាជប៉ុនស្នើឲ្យមីយ៉ាន់ម៉ាដោះលែងប៉ពួលរដ្ឋរបស់ខ្លួននឹងជៀបមិនតាន់បាទដោះលែងជៀបមិនតាន់ប៉ពំដូច្នោះទេជប៉ុននឹងមានចំណាត់ការលើមីយ៉ាន់ម៉ាឲ្យនេះគឺជាការប៉ັດបាទនេះគឺជាការប៉ັດអ៊ីចឹងបងប្អូនទាំងអស់គ្នាតកតងតនឹងបាអធិបតនបរមីនប្រតិបត្តិចូលរួមបញ្ចេញមតិយុបល់បានមួយហើយបើសិនជាលើកទៅលើសលួសត្រូវខុសតាមប្រការណាមួយ ក៏សំខាន់តែភ័យតោះតើតោងតឹងវិវាទនៅក្នុងទឹកដីប្រទេសជប៉ុននេះគឺមានច្រើនប្រិមတ်បាទមានច្រើនដូចជាការប្រហារជីវិតបាទអសកម្មជននយោបាយប្រជាធិបតេយ្យបាទ4រូបណាស់ការចាប់បង្ខាំងអ្នកនយោបាយរាប់រយអ្នកបាទណាស់ការធ្វើຕົកបុកម្នាញ់បាទពលរដ្ឋដែលមិនគ្រប់ត្រណាស់ការធ្វើរដ្ឋបហាររបស់លោកមីនអងឡាង គាត់ថាអូបំពេញសត្វមនុស្សធ្ងន់ធ្ងរណាស់នៅមីយ៉ាន់ម៉ាអញ្ចឹងតកតងតឹងអត្ថបទព័រមីនក៏មានតែប្រប៉ុណ្ណឹងដែរជឿចុងក្រោយបាទសូមជម្រាបលា